OK គ្រប់ជាសួរក៏សួស្តីអ្នកគ្នាគ្នាយើងទាំងអស់គ្នាអញ្ចឹងស្វាគមន៍មកកាន់វីដេអូនេះវីដេអូ short ទេខ្ញុំចង់update ឲ្យគ្នាយើងទាំងអស់គ្នាបានដឹងតិចគឺថាអញ្ចឹងចាប់ពីថ្ងៃពេលនេះទៅខ្ញុំលែងថត vlog ថតអីដោយសារគៀកថ្ងៃប្រឡងមែនតើសល់តែ91ថ្ងៃទៀតទេគឺយ៉ាច្របពីថ្ងៃនេះទៅហើយថ្ងៃនេះដែរគឺថាគឺជាថ្ងៃទី10ខែឧសភាឆ្នាំ2026ហើយថ្ងៃនេះគឺជាថ្ងៃ Mother Day យ៉ាទីវាអ្នកម្ដាយយ៉ាអញ្ចឹងក៏សូមជូនពរឲ្យអ្នកគ្នាមានវាថាមានសុភមង្គលក្នុងក្រុមគ្រួសារហើយយ៉ាជូនពរឲ្យអ្នកគ្នាមានសុខភាពល្អទៅណាមកណាមានគេស្លាញ់រាប់អានជួយល្ងិតបើភ្លើងហើយអញ្ចឹងត្រឡប់មកចូលកាន់សាច់រឿងខ្ញុំវិញគឺថាខ្ញុំចង់ប្រាប់អ្នកគ្នាមួយថាយ៉ាខ្ញុំលែងថតវីបែប vlog បែបអីប្រចាំថ្ងៃអីយ៉ាខ្ញុំសល់តែមក vlog ពីរ vlog ទេខ្ញុំផុសហើយគឺខ្ញុំឈប់ថតហើយខ្ញុំថតបែបជាវីដេអូខ្លីៗបង្ហាញពីសកម្មភាពរៀនរាល់ថ្ងៃពីខ្ញុំតែខ្ញុំគាត់ថាតែខ្ញុំគាត់ថាបង្ហាញរាល់ថ្ងៃវាវីដេអូវាច្រើនហើយខ្ញុំមានហើយខ្ញុំត្រូវចំណាយពេលកាត់តវីដេអូនេះអញ្ចឹងខ្ញុំគាត់ថាវាច្រើនសម្រាប់ខ្ញុំហើយវាដូចតែធ្វើ vlog អីដែលកាន់តែទូរស័ព្ទរហូតអញ្ចឹងខ្ញុំគាត់ថាមួយអាទិត្យខ្ញុំធ្វើតែ3វីដេអូ3 vlog តាក់ទងមួយការរៀនហ្នឹងយ៉ា